បងប្អូនស្រីនិងបងប្អូនសុនភ្ងាជាទីស្រឡាញ់នៅក្នុងព្រះម្ចាស់ព្រះយេស៊ូថ្ងៃនេះយើងបន្តការសិក្សាព្រះគម្ពីរ episode ជំពូកទី6វិខោ5ដល់ខ9ជំនឿរាប់ថាមានប្រសិទ្ធភាពឬគ្មានប្រសិទ្ធភាពស្រាច់ទៅលើកិរិយាប្រព្រឹត្តរបស់សាសនិកជំនឿពិតឃើញមានប្រព្រឹត្តក្នុងជីវិតរស់នៅជាក់ស្ដែងជំនឿលើព្រះអម្ចាស់យេស៊ូគ្រីអាចធ្វើបានអាចចាប់កាន់បានអាចអនុវត្តបាន អាចយកមកប្រព្រឹត្តក្នុងជីវិតរស់នៅបានចំណិតខ្លាំងនៃជំនឿគឺតំនាក់តំនងរវាងអ្នកជឿនិងកម្មវត្ថុឬទួអង្គដែលបកគលម្នាក់ត្រូវដាក់ជំនឿទៅលើបើយើងជឿថារដ្ឋយន្តមួយគ្រឿងនេះអាចនាំយើងទៅដល់ទីក្រុងបានយើងភ្ជាប់តំនាក់តំនងជំនឿរបស់យើងទៅលើរដ្ឋយន្តនោះដោយឡែកអង្គុយឬឈរនៅលើរដ្ឋយន្តដើម្បីនាំយើងទៅដល់កន្លែងដែលយើងត្រូវការជំនឿពិតតែងបងកើតផលសំណំនិងគំនិតដែលជឿ ជំនឿលើអង្គព្រះយេស៊ូគ្រីស្ទរបថាមានប្រសិទ្ធភាពតន្ទែអ្នកជាសងដែងសកម្មភាពមានលក្ខណៈដោយព្រះបន្ទូលព្រះអម្ចាស់យេស៊ូគ្រីស្ទមានបន្ទូលក្នុងព្រះបន្ទូលត្រង់បាទមិនយ៉ាងដូច្នោះទេជំនឿនោះគ្រាន់តែជាស្រមោលនៃជំនឿពិតនោះពោលគឺមិនមែនជាជំនឿពិតលើអង្គព្រះយេស៊ូគ្រីស្ទទេចាលោកគ្រូគង្វិរគង្ផងឆននឹងធ្វើការបកស្រាយសិកដីខាងលើនេះយ៉ាងពិស្ដាដោយតទៅកូពីអេពីសូចំព ুক 6ពីខ5ដល់ខ9 កន្លងមកសិវៈផលបានបរិយាយយ៉ាងពិសដាពីដំណាក់ដំណងឬវៀងសមាជិកក្នុងครួសារពិសេសរឿងប្តីហើយនិងប្រពន្ធរឿងបុត្រធីតានិងមាតាបិតាខ្លួនចំពោះប្រពន្ធត្រូវចោះចោលចំពោះប្តីហើយប្តីវិញត្រូវស្រឡាញ់ដល់ប្រពន្ធខ្លួនដូចស្រឡាញ់ខ្លួនឯងដែរចំពោះបុត្រធីតាត្រូវស្ដាប់បង្គាប់ដល់ឪពុកម្ដាយរបស់ខ្លួនរីឯឪពុកម្ដាយវិញមិនត្រូវចាក់រុកឬដកដានកូន មានន័យថាមន្ត្រូវដាក់ទុនកម្មដោយជាភ្លឹងកំហឹងទៅលើកូនបន្ទាប់មកសិវៈពលផ្អាកការពិភាក្សាពីរឿងតំណែងដំណងសមាជិកគ្រួសារបែរមកពិភាក្សាពីកិរិយាប្រព្រឹត្តរបស់ក្រុមហ៊ុននៅទីសាធារណៈមានទីប្រជុំជុំក្នុងក្នុងរបររុសីប្រចាំថ្ងៃជាដើមកម្មវត្ថុដែលលោកយកមកពិភាក្សាខាងក្រោមនេះមានលក្ខណៈខុសពីស្ថានភាពក្នុងគ្រួសារប៉ុន្តែបើបុគ្គលនីមួយនីមួយពិតជាកូនព្រះជាម្ចាស់ដែលមានកិរិយាពូពេញ ដោយព្រះវិញ្ញាណបរិសុទ្ធមែនគេពិតជាមានការចោះជោលឲនលុំតូនរោគគ្នទៅវិញទៅមកក្នុងព្រះអម្ចាស់យេស៊ូគ្រីស្ទជាយថាហេតុខ5ដល់ខ8អ្នកបម្រើរាល់គ្នើចូលស្ដាប់បង្គាប់ជួយខ្លួនខាងសាច់ឈាមដោយគរុបកោតខ្លាចឲ្យញប់ញ័រព្រមទាំងមានចិត្តទៀងត្រង់ដូចជាដាល់ព្រះគ្រីស្ទកុំបម្រើតែក្នុងកាលដែលគេមើលឃើញ ដូចជាចងបំពេញដល់ចិត្តមនុស្សនោះឡើយចូលបម្រើដូចជាបាវបម្រើរបស់ព្រះគฤษវិញទាំងធ្វើតាមព្រះហឫទ័យព្រះឲ្យអស់ពីចិត្តទាំងបម្រើដោយអំណរដូចជាបម្រើដល់ព្រះអម្ចាស់ផងមិនមែនដូចជាបម្រើមនុស្សឡើយដោយដឹងថាការលល្អអ្វីដែលគ្រប់គ្នាធ្វើនោះនឹងបានរង្វាន់ពីព្រះអម្ចាស់តួបាវជាបាវបម្រើឬអ្នកជាក្តីអ្នកបម្រើក្នុងភាសាខ្មែរយើងហៅថាខ្ញុំ ត្រូវស្ដាប់បង្កប់ដល់ចវាយខ្លួនខាងសាច់ឈាមមានន័យថាត្រូវស្ដាប់បង្កប់ដល់បុគ្គលដែលជាអ្នកត្រួតត្រានៅលើโลกនេះពេលធ្វើការឲ្យអ្នកដតីມັນត្រូវធ្វើការដូចឲ្យឈ្នួលមិនដល់ថ្លៃភ្នែកមកខាងសម្លឹងមើលថ្ងៃដៃមកខាងធ្វើការមិនតែប៉ុណ្ណោះມັນត្រូវធ្វើការតតែមានគេមើលពីក្រោយខ្នងជាប្រចាំទេអ្នកធ្វើការມັນត្រូវធ្វើការគ្រាន់តែបញ្ចេញកិរិយាផ្គកគុណចវាយនីយ ពេលជាវាយនីនៅ្នុងមុខតែប៉ុណ្ណោះក៏ទេដែរអ្នកបម្រើឬខ្ញុំត្រូវធ្វើការឲ្យគេដោយមានសេចក្តីទទួលខុសត្រូវខ្ពស់ពោលគឺធ្វើការដោយគិតថាយើងជាអ្នកបម្រើដល់ព្រះគ្រីស្ទផ្ទាល់បើបម្រើព្រះគ្រីស្ទផ្ទាល់ធ្វើការងារបម្រើព្រះអង្គយ៉ាងអស់ពីកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងបញ្ញារបស់ខ្លួន នៅក្នុងព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូវមានច្បាប់សម្រាប់ជាការទទួលខុសត្រូវរបស់គណៈកម្មការជាពូជជាវ័យក៏មានច្បាប់សម្រាប់ជាវ័យជាពូជគណៈកម្មការដែរច្បាប់នេះដាក់មកសម្រាប់ធ្វើជាស្ពានដំណាក់ដំណងរវាងគណៈកម្មការនិងជាវ័យនីយនៅក្នុងសម័យសាវកពុលរស់នៅមានគម្លាតសង្គមយ៉ាងធំរវាងឋានៈគណៈកម្មការនិងឋានៈជាវ័យដោយសារហេតុនោះបានជាសាវកពុលបន្តែកយ៉ាងច្បាស់នៅក្នុង គម so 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 ្ពីរពិសោធចំព ুক 5ខ21ថាទាំងចំណោះគ្នាទៅវិញទៅមកដោយសក្តីកោតខ្លាចដល់ព្រះគ្រីស្ទសក្តីបង្រៀនដូចខាងលើងាយអនុវត្តណាស់នៅក្នុងបរិវេណព្រះវិហារក៏ដូចជានៅក្នុងក្រវល់បរិយាកាសអ្នកជឿនិងអ្នកជឿក្នុងក្រុមជំនុំដែរប៉ុន្តែបើនិយាយពីថ្ងៃច័ន្ទដល់ថ្ងៃសៅវិញសក្តីបង្រៀននេះពិបាកយកមកប្រព្រឹត្តយ៉ាងពុនពេក បើអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រប់រូបអនុវត្តតាមព្រះបន្ទូលរបស់ព្រះអង្គដូចចែងខាងលើកម្មករជាគ្រីបោរិស័ទមិនចាំបាច់ឲ្យចវាយរបស់ខ្លួនប្រើទើបធ្វើការរបស់ខ្លួនដែរនោះទេប៉ុន្តែតាមការអនុវត្តជាក់ស្តែងកម្មករដែលជាគ្រីបោរិស័ទធ្វើការលេះឡោះមិនសូវខុសពីកម្មករដែលមិនមែនជាគ្រីបោរិស័ទប៉ុន្មានឡើយខ្ញុំស្កល់កន្លែងធ្វើការខ្លះមានចវាយក៏ជាគ្រីបោរិស័ទកម្មករ កោជិករិះបិស័តគេអនុវត្តព្រះបន្ទូលរបស់ព្រះអម្ចាស់នៅក្នុងក្រុមហ៊ុនរបស់គេក្នុងមួយថ្ងៃគេញែកពេលមួយម៉ោងដើម្បីថ្វាយបង្គំព្រះជាម្ចាស់មិនតែប៉ុណ្ណោះពេលគេថ្វាយបង្គំព្រះអង្គជវាយសម្រាប់ចិត្តបងប្រាក់ជូនកម្មកករដែរព្រះជាម្ចាស់ប្រទានពរដល់ក្រុមហ៊ុននោះជាខ្លាំងពីព្រោះគេបានធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គមិនតែប៉ុណ្ណោះកម្មកករមិនបានជួលជាសមាជិករបស់សហជីពកម្មកករណាមួយទេតបិតបើធ្វើយ៉ាងដូច្នោះ គេមិនអាចថ្វាយបង្គំព្រះជំជាបាននៅក្នុងក្រុមហ៊ុនរបស់គេក្រុមហ៊ុនមួយនេះមានលក្ខណៈដូចឡែកគឺចវាយគឺដូចជាកម្មការសុទ្ធជាគ្រីប៉ុริស័តដែលមានចិត្តចង់ធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គតេកតងនឹងស្មារតីកាងារក្នុងនាមខ្លួនជាគ្រីប៉ុริស័តបើគ្រីប៉ុริស័តអនុវត្តតាមព្រះបន្ទូលរបស់ព្រះអង្គស្ដីពីស្មារតីកាងារទាំងចវាយទាំងកម្មការមានតំណាក់តំណងល្អជាមួយគ្នា ព្រោះកិមានការកោតខ្លាចដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយដោយគ្នានៅសម័យចក្រភពរ៉ូមគ្រប់គ្រងសកលលោកមនុស្សប្រមាណ120លាននាក់មានឋានៈជាកម្មករនៅសម័យនោះក្រុមហ៊ុនបានធ្វើចលនាណាមួយនាំឲ្យមានការបះពលដល់ប្រព័ន្ធទាសកម្មនៅក្នុងសម័យនោះទេក្រុមហ៊ុនគ្រប់រូបខំប្រឹងអธิบายព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់មនុស្សទូទៅមានពួកកម្មករជាដើម ព្រះបន្ទូលរបស់ព្រះជាម្ចាស់សានិយាដល់ពួកគណៈកម្មការថាទោះបើគេនៅជាឈ្នួលក៏ដោយតែគេកំពុងមានសេរីភាពក្នុងអងព្រះគ្រីស្ទក្នុងនេះតំណងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមិនគ្រប់គ្រងចលនាទិសកម្មនៅក្នុងលោកឡើយតំណងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទដោះជីវ័កខ្នោះគ្នាដែលចលនាទិសកម្មបានដាក់មកលើរូបកាយរបស់មនុស្សប្រុសក្មេងចាស់ប្រស្រ័យ ចលនាទេវសកម្មនាំមកនៅការគៀបសង្កត់ដល់គណិតនិងពលឹងថែមទៀតផងលទ្ធផលនៃការផ្សព្វផ្សាយដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងព្រះគម្ពីរអេពីសូចំព ুক 6យើងឃើញថាមានខ្ញុំបំរើជាច្រានលៀនអ្នកប្រោមទាំងពលទាហាននាំគ្នាជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកសហរដ្ឋអាមេរិកជាប្រទេសមួយដែលច្បាំងគ្នាដោយសារតែចង់បំបាត់វណ្ណៈកម្មករ សហរដ្ឋអាមេរិកភៀកខានត្បូងគាំទ្រថាត្រូវមានវណ្ណកម្មករអេសបុរតនៅសហរដ្ឋអាមេរិកបតិខាងជើងប្រជាជននិងវណ្ណកម្មករដោយសារមូលហេតុនេះសហរដ្ឋអាមេរិកមានសង្គ្រាមស៊ីវិលផ្ទុះឡើងម្ដងលទ្ធផលនៃសង្គ្រាមនោះញャងឲ្យវណ្ណកម្មករនៅសហរដ្ឋអាមេរិកត្រូវរលំរលាយបាត់បង់ទៅនៅក្នុងការបំបត្តិវណ្ណកម្មករមនុស្សភូមិខាងត្បូងក៏ខុស ពីព្រោះគេរក្សាវណ្ណកម្មករមនុស្សភិក្ខង្គើងក៏ខុសពីព្រោះគេប្រើអំពើហឹង្សាដើម្បីបំបត្តិវណ្ណកម្មករវណ្ណកម្មករមិនត្រូវលូបំបត្តិដោយសារការធ្វើសង្គ្រាមទេគឺត្រូវអនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់វិញទៅវណ្ណកម្មករត្រូវសាប្រលៀបទៅដោយស្វ័យប្រវត្តិអ្នកបំរើររគ្នាអើយចូលស្ដាប់បងគប់ជវាយខ្លួនក្លៀនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ ព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្រៀនថាជោស្ដាប់បង្គាប់ចំណុចនេះបញ្ជាក់យ៉ាងច្បាស់ថាគ្រីស្ទបរិស័ទមិនត្រូវបង្កហេតុនាំឲ្យមានចលនាបដិវត្តន៍ណាមួយទោះបីជាចលនាប្រឆាំងនឹងប្រព័ន្ធទាសកម្មក៏ដោយគ្រីស្ទបរិស័ទត្រូវផ្សព្វផ្សាយដំណឹងល្អការផ្សព្វផ្សាយដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទនាំមកក្នុងការផ្លាស់ប្រែក្នុងចិត្តជាងចលនាបដិវត្តន៍នានាដែលធ្លាប់មាននៅលើលោកយើងនេះ ជលនាបដិវត្តន៍តែងនាំមកនូវគណិតគុំគួនយ៉ាងឈឺចាប់និងសក្តីសម្អប់ដែលពិបាកព្យាបាលក្រោយមកទៀតប៉ុន្តែដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទវិញបំបាក់រនាំងវណ្ណៈរនាំងឋានៈរនាំងពូជសាសន៍និងរនាំង poor សម្បុរចេញពីមនុស្សលោកដំណឹងល្អនាំមកនូវសក្តីស្រឡាញ់យ៉ាងស្ណិតស្ណល់រវាងអ្នកជឿនិងអ្នកជឿក្នុងសង្គមគ្រីបូរិษັດយើងឲ្យអត្ថន័យនៃការស្រឡាញ់បែបនេះហៅថាជាការ selanchnia ជាបងប្អូនស្មួនភងារឬ philos ជាភាសាក្រិកបើមនុស្សក្នុងលោកស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់តេតងនឹងស្មារតីកាងារព្រមទាំងដំណាក់ដំណងល្អឬវិញ្ញកម្មកនឹងជាវាយនីបញ្ញាហាមិនកើតមានយ៉ាងស្មុកស្មាញក្នុងវិស័យឧស្សាហកម្មពាណិជ្ជកម្មនិងសង្គមវិកដោយយើងជួបប្រតិះសប្ដថ្ងៃនេះទេចំណែកគ្រីបលសាទវិញមិនអាចរອບថាជាអ្នកជឿពិតប្រកបដល់ព្រះអម្ចាស់យេស៊ូគ្រី បើគ្រាន់តែអាងថាជាអ្នកជឿដល់ព្រះអង្គនៅថ្ងៃអាទិត្យតែមួយថ្ងៃប៉ុណ្ណោះបុគ្គលម្នាក់រាប់ថាជាអ្នកជឿពិតប្រាកដដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទបើបុគ្គលនោះមានស្วามីភ័ក្តិចំពោះជវាយចំពោះគ្រួសារតូចចំពោះតកោលខ្លួនចំពោះក្រុមជំនុំនិងចំពោះគ្រូគង្វាលរបស់ខ្លួនបើយើងរកឃើញថាបុគ្គលម្នាក់ដែលរាប់ខ្លួនថាជាគ្រីស្ទបរិស័ទតែមានគណិតមិនស្មោះត្រង់ចំពោះជវាយនីចំពោះគ្រួសារ ជាពតរគូលចំព bu ោះក្រុមចំនុំនិងចំពោះគ្រូកងវិលជននោះប្រកាសជាមានកិរិយាមិនស្มาะត្រង់ចំពោះប្រកฤษដោយប្រការណាមួយជាយៈថាហេតបុគ្គលដែលក្បត់ចិត្តចវាយនីជាបុគ្គលដែលបំផ្លាញទីបន្តល្អរបស់ខ្លួនស្ដីពីព្រះម្ចាស់យេស៊ូគ្រីស្ទអ្នកបំរើរកគ្នាអើយចូលស្ដាប់បង្កប់ចវាយខ្លួនខាងសច្ចាឈាមក្លានេះបញ្ជាក់រឹតតែច្បាស់ទៅទីតថាប្រពន្ធចវាយនីនិងបើបំរើ មានការប្រព្រឹត្តទៅតែក្នុងអធិលោកនេះប៉ុណ្ណោះរូបកាយត្រូវអនុវត្តប្រព័ន្ធជីវាយនីនិងបាវបម្រើចំណែកខាងព្រលឹងវិញ្ញាណយើងមានឋានៈស្មើគ្នានៅចំពោះព្រះបាទព្រះអម្ចាស់យេស៊ូគ្រីស្ទដោយគោរពកោតខ្លាចហើយញប់ញ័រក្លៀនេះមានន័យថាកម្មករត្រូវស្គាល់ទូនាទីរបស់ខ្លួនគឺត្រូវរាប់ជីវាយខាជាអ្នកមានអំណាចលើខ្លួនព្រមទាំងផ្ដល់កតញ្ញូឲ្យសម្ព នឹងទួលន िती របស់លោកព្រមទាំងមានចិត្តទៀងត្រង់មានន័យថាកម្មគមិនត្រូវប្រើតំណែងរបស់ខ្លួនឲ្យមានប្រជាប្រិយភាពឈានដល់តំណែងអំណាចពីជីវាយនីឡើយកម្មគមិនត្រូវមានកិរិយាអោនលំទូននៅក្នុងមុខក្រោយខ្នងជីវាយប្រមាទមើលងាយក៏ទេដែរកិរិយាអណ្តាតប្រែកបែបនេះត្រូវសំដែងឲ្យឃើញនៅក្នុងកិរិយាបោកបញ្ឆោតនៅមុខជីវាយនីគេអោនលិតស្បែកជើង ក្រៅខ so ្នងជាវៃនីយដកកំបិតស្នៀតចៈហើយកុះដងបំបាក់ថែមទៀតការប្រព្រឹត្តកិរិយាបែបនេះសម្ដែងថាគណៈកោរូបនោះមិនមែនជាកូនរបស់ព្រះជាម្ចាស់ជាដាច់ខាតទោះបបោមត់ពូលថាជាគ្រិសបោរិស័តញប់ស្អែកដោយឆ្កែអេសអង្កែក៏ដោយអ្នកបម្រើត្រូវស្ដាប់បង្គាប់ដល់ជាវៃខ្លួនដោយជាដល់ព្រះគ្រិសព្រះបន្ទូលត្រង់នេះសម្ដែងឲឃើញថាគណៈកោពិតជាមានឯកសិទ្ធិខ្ពង់ខ្ពស់នៅចំពោះព្រះជាម្ចាស់ គណៈកម្មការមិនមែនជាបុគ្គលដែលធ្វើការមុខកញូវពេលចវាយកំពុងឃ្លាមមឺលនោះទេគណៈកម្មការជាបាវបំរើរបស់ព្រះគ្រិសព្រះគ្រិសបានរំដោះគណៈកម្មការឲ្យមានសេរីភាពគណៈកម្មការត្រូវធ្វើការដោយមានសមរដីកោតខ្លាចដល់ព្រះគ្រិសព្រោះប្រអងជាព្រះអម្ចាស់នៃឋានសួគ៌ចវាយនីយនៅផែនដីអាចគ្រប់គ្រងបានត្រឹមរូបកាយរបស់គណៈកម្មការប៉ុន្តែអង្គព្រះគ្រិសអាចគ្រប់គ្រងទាំងរូបកាយ ទាំងពលឹងទាំងលក្ខណៈសម្បត្តិទាំងស្រងរបស់កម្មករដូច្នេះបានជាសិវៈពលลูกហៅខ្លួនลูกថាជាបាវបំរើរបស់ប្រអម្ម្ចាស់យេស៊ូគ្រីស្ទទាំងធ្វើតាមប្រតិយព្រះឲ្យអស់ពីចិត្តឃ្លីនីសសំដែងពីស្មារតីការងាររបស់គ្រីស្ទបរិស័ទគ្រីស្ទបរិស័ទគ្រប់រូបទោះមានទួលន िती ជាកម្មករទោះមានទួលន िती ជាចាវ៉ៃនីត្រូវមានស្មារតីការងារខ្ពង់ខ្ពស់ អស្មរដីកាងារខ្ពងខ្ពស់ត្រូវប្រសូតឡើងពីស្មារដីដឹងថាគេធ្វើការតាមបំណងភតិរបស់ព្រះជាម្ចាស់អស់ពីចិត្តរបស់ខ្លួនព្រះបន្ទូលត្រង់ចំណុចនេះមានតម្លៃអត់រោគអ្វីមកកាត់ឲស្មើបានឡើយសម្រាប់ធ្វើការអភិវឌ្ឍធនធានមនុស្សបើក្រិះបលិសាត្រគ្រប់រូបអនុវត្តតាមព្រះបន្ទូលដែលចែងថាទាំងធ្វើតាមភតិព្រះឲអស់ពីចិត្តបញ្ញាស្មារដីកាងារខ្ពងខ្ពស់ ពតជាកើតមានឡើងដល់បុគ្គលម្នាក់ៗទោះជាកម្មកកទោះជាជាវាយនីក្ដីនៅក្នុងសកលលោកយើងសព្វថ្ងៃបញ្ញហាយកមនុស្សធ្វើជាខ្ញុំកញ្ជះដាច់ថ្លៃមិនមានទីទេប៉ុន្តែទ IES កម្មខាងផ្លូវចិត្តនៅមានយ៉ាងចរើនឥតកណានីគ្រប់សត្វវណ្ណៈនៃមនុស្សជាតិក្នុងលោកទាំងមូលសក្ដីគៀតសង្កត់នោះមិនមែនកើតឡើងលើផ្លូវกายទេគឺកើតឡើងខាងផ្លូវចិត្តវិញ មនុស <trading> <m dragon risque> ្សរាប់កោតអ្នកនៅប្រទេសអ្នកក្រីក្រសព្វថ្ងៃតែមានគម្រិតចងបានឲ្យដោយប្រទេសអ្នកមានគម្រិតនេះហៅថាទិសកម្មអូដ៉ូមកតិមានសិស្សมหาวิทยาลัยមួយក្រុមសិក្សាគោលនយោបាយសេដ្ឋកិច្ចនៅมหาวิทยาลัย Berkeley រដ្ឋ California <doors> ជួនអ្វីក្មេងទាំងនោះសង្ឃឹមថាអាចយកវិជារបស់ខ្លួនទៅប្រើដើម្បីបំផ្លៃប្រព័ន្ធសេដ្ឋកិច្ចឲ្យមនុស្សគ្រប់រូបคลายទៅជាអ្នកមានដូច្នេះមនុស្សលោកមានការสบายគ្រប់គ្នាក្រោយមកគេជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទ គេយល់ថាប្រព័ន្ធដែលគេសិក្សាកន្លងមកនាំឲ្យមានអង្ភិយអរយុធធោនឹងការជិះជាន់ពិសេសជិះជាន់ដល់អ្នកមានរំដោះអ្នកក្រប្រព័ន្ធបែបនេះជាប្រព័ន្ធទាសកម្មសម័យថ្មីក្រោយជឿលើប្រសម្ពៃយេស៊ូគ្រីស្ទគេមិនចង់អនុវត្តប្រព័ន្ធបែបនោះទៀតទេផ្ទុយទៅវិញគឺជឿថាព្រះបន្ទូលរបស់ប្រសម្ពៃយេស៊ូគ្រីស្ទមានលក្ខណៈគ្រប់គ្រាន់ដើម្បីធ្វើឲ្យមានសាមគ្គីភាពរវាងកម្មករនិងចៅហ្វាយនាយ តើអ្វីដែលអាចយកមកបំបែកជីវតិសកម្មនៅលើលោកនេះបានចេស្តានៃដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទអាចដោះមនុស្សលោកឲ្យមានសេរីភាពបានកូនពីយ៉ូហានចម្ពុខ8ខ36ព្រះអម្ចាស់យេស៊ូមានបន្ទូលថាដូចនេះបើបរិយាចបុត្រាប្រោះឲ្យអ្នករាល់គ្នាបានរួចនោះនឹងបានរួចជាពិតព្រះគ្រីស្ទប្រទានសេរីភាពដល់មនុស្សលោកគ្រប់រូបបច្ចុប្បន្ននេះយើងឃើញមនុស្សរាប់លានអ្នកកំពុងជាប់ខ្នោះគ្រងញៀន ជាប់អន្តៈគ្រឿងសវងទីណាដែលយើងបែភ្នែកទៅយើងឃើញមានទាសកម្មគ្រប់បែបយ៉ាងកើតឡើងនៅទីនោះយើងជាមនុស្សលោកត្រូវបំរើអង្គព្រះគ្រីស្ទគឺមិនត្រូវបំរើអអ្វីផ្សេងទៀតទេលោកសុលជាអ្នកស្រុកតាសះធ្លាប់ធ្វើជាទាសករម្ដងមកគតិមុនជាព្រះម្ចាស់យេស៊ូលោកជាអាចារ្យជន់ខ្ពស់មួយរូបក្នុងគណៈនិកាយផារីស៊ីលោកជាថាសាសនារបស់លោកអាចធ្វើឲ្យមនុស្សលោកមានគំនិតល្អ ពតតែបន្ទ <sonos> ាប់ពីលោកជឿដល់ព្រះអម្ចាស់យេស៊ូលោកបានទទួលសេរីភាពរួចពីទាសកម្មអម្ដមគតិបែបនោះក្នុងគម្ពីរកិច្ចការច្បុះ9ខ6លោកមានប្រសាសន៍ថាព្រះអម្ចាស់អើយតើទ្រង់សព្វព្រះទ័យឲ្យទូលបង្គំធ្វើដូចម្ដេចព្រះអម្ចាស់យេស៊ូមានបន្ទូលថាចូលក្រោកឡើងចូលទៅក្នុងទីក្រុងទៅនោះគេនឹងប្រាប់ឲ្យអ្នកដឹងពីការដែលអ្នកត្រូវធ្វើលោកសម្រេចចិត្តធ្វើជាបាវបម្រើរបស់ព្រះគ្រីស្ទយេស៊ូវិញ ព្រះមជាយេស៊ូគ្រីស្ទលើកមុខលើកមាត់វណ្ណៈកម្មករឲ្យមានទួលន िती ខ្ពងខ្ពស់ប្រងឲ្យតម្លៃខ្ពស់ដល់វណ្ណៈកម្មករមនុស្សលោកគ្រប់រូបសត្យជាកម្មករដែលធ្វើការនៅក្នុងសង្គមមនុស្សមនុស្សលោកត្រូវការធ្វើតាមទួលន िती របស់ខ្លួនទួអ្នកនោះជាអ្នកកាយសម្람ជីកលូទឹកធ្វើការក្នុងការយាឡ័យជាអ្នកជីករ៉ែឬជាកសិករដែលធ្វើការរកស៊ីដល់កាយធរណីក៏ដោយ មនុស្សម្នាក់ៗមានឋានៈស្មើគ្នាទូបីទូនាទីដែលត្រូវបម្រើនៅលើលោកនេះជាអ្វីក៏ដោយបើលោកអ្នកជាកូនរបស់ព្រះជាម្ចាស់ទូបីទូនាទីរបស់លោកអ្នកជាកម្មករកសិករឬជាវាយនីលោកអ្នកសុទ្ធតែជាអ្នកបម្រើដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងប្រទេសអង់គ្លេសមានបុគ្គលម្នាក់នាម William Carey លោកជាអ្នកប្រកបរបររ៉ូស៊ីធ្វើស្បែកជើង ក្រោយមកព្រះជាម្ចាស់បានប្រោះហៅលោកឲ្យទៅបម្រើព្រះអង្គជាពេទ្យស្គាក់ជនអ្នកខ្លះដឹងថាលោកជាពេទ្យស្គាក់ជនដែលគ្មាននរណាបញ្ជូនលោកឲ្យមកធ្វើការបម្រើព្រះអង្គនៅប្រទេសមួយទៀតគេសួរដោយចម្អកថាតើលោកមានរបបរោគស៊ីធ្វើអ្វីលោកឆ្លើយថាខ្ញុំបម្រើព្រះអម្ចាស់យេស៊ូគ្រីស្ទដើម្បីអាចបម្រើព្រះអង្គបានខ្ញុំប្រកបរបរធ្វើស្បែកជើងលោក William Carey ជាបាវបម្រើរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទ យើងត្រូវការមនុស្សលោកគ្រប់រូបធ្វើការដោយដឹងថាយើងជាអ្នកបម្រើព្រះអម្ចាស់យេស៊ូវទោះយើងបំពេញតួនាទីជាអ្វីនៅក្នុងសង្គមក៏ដោយបើមនុស្សគ្រប់រូបមានស្មារតីការងារខ្ពង់ខ្ពស់ដោយដឹងថាខ្លួនជាបាវបម្រើរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទធនធានមនុស្សដែលត្រូវយកមកប្រើនៅក្នុងសង្គមពិតជាមិនខ្វះខាតដោយសពថ្ងៃនេះទេអេភេសូជំពូក6ខ9 ចវាយរល់គ្នាអើយចូលប្រព្រឹត្តនិងបើបំរើដូច្នោះដែរទាំងលែងកំហុសកំហែងទៅដោយដឹងថាចវាយរបស់គេហើយនិងរបស់អ្នករល់គ្នាផងនោះទรงគង់នៅឋានសួរហើយត្រូវមិនចេះរឹសមុខអ្នកណាឡើយខខខាងលើចែងពីទូនេតិរបស់ចវាយនីបើលោកអ្នកមានទូនេតិជាចវាយនីរបស់គេសូមលោកអ្នកគិតថាលោកអ្នកមិនមែនគ្មានចវាយនីណាម្នាក់ទៀតត្រួតពីលើលោកអ្នកឡើយ មនុស្សគ្រប់រូបទោះមានឋានៈខ្ពងខ្ពស់យ៉ាងណាក៏ដោយមានច ਵਾਈ នីមួយទៀតដែលធំជាងគេគឺព្រះអម្ចាស់យេស៊ូគ្រីស្ទផ្ទាល់ព្រះជាម្ចាស់មិនយល់មុខច ਵਾਈ ឌីណាទេទោះច ਵਾਈ នីនោះមានទួលនេទីខ្ពងខ្ពស់យ៉ាងណាក៏ដោយព្រះបន្ទូលត្រង់សម្ដែងពីច្បាប់សម្រាប់កម្មកតត្រូវនឹងលោកអ្នកជាច ਵਾਈ នីដែរច ਵਾਈ នីគ្រប់រូបមានច ਵਾਈ ធំមួយទៀតត្រួតពីលើច ਵਾਈ នីធំនោះគឺព្រះអម្ចាស់យេស៊ូគ្រីស្ទ ព្រះបន្ទូលរបស់ព្រះអង្គចែងយ៉ាងច្បាស់ពីតំណាក់តំណងរវាងកម្មការនិងចៅហ្វាយនាយការទទួលខុសត្រូវរបស់ចៅហ្វាយនាយនិងការទទួលខុសត្រូវរបស់កម្មការត្រូវមានតំណាក់តំណងដូចគ្នាចៅហ្វាយនាយមិនត្រូវប្រើទូនីតិរបស់ខ្លួនសម្រាប់ជាប្រយោជន៍ខ្លួនឯងឬគ្រួសារខ្លួនផ្ទាល់ទេមិនតែប៉ុណ្ោះចៅហ្វាយនាយមិនត្រូវប្រើបនស័ករបស់ខ្លួនយកច្បាប់មកត្របអង្គួយជាដាច់ខាតព្រះជាម្ចាស់ប្រទានឲ្យចៅហ្វាយនាយគ្រប់រូបមានបនស័ក សម្រាប់បំរើប្រម្អងមិនមែនយកមកសម្រាប់ជិះជាន់គេទេនៅចំពោះវត្តមានរបស់ប្រម្អម្ចាស់យេស៊ូគ្រីស្ទចវាយនីយឲ្យនឹងកម្មកមានឋានៈស្មើគ្នាគឺសត្វជាមនុស្សជាតិដែលប្រម្អងបង្កើតមកដោយដូចគ្នាបើគេជាអ្នកជឿដល់ប្រម្អម្ចាស់យេស៊ូគ្រីស្ទចវាយនីយនឹងបើបំរើជាបងប្អូនស្ងួនធ្ងាក្នុងព្រះគ្រីស្ទយេស៊ូនៅក្នុងព្រះគម្ពីរមានករណីមួយ សម្ដែងពីសមភិបរវាងកម្មករនិងច िवा នីបន្ទាប់ពីគិជាដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទរួចហើយលោកភីលីម៉ូនជាច िवा មួយរូបមានស្នួលបំរើម្នាក់ធ្វើការឲ្យលោកនាមអូនីស៊ីមលោកអូនីស៊ីមកិច្ចខ្លួនចេញពីច िवा របស់ខ្លួនបើតាមច្បាប់នៅក្នុងសម័យនោះអូនីស៊ីមត្រូវកាត់ទោសបរាជីវិតប៉ុន្តែក្រោយមកលោកអូនីស៊ីមបានជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទលោកថាត់នៅក្រោមការបង្ហាត់បង្រៀនរបស់សាវកប៉ូល បន្ទាប់ពីបង្ហាត់ពង្រៀនរួចហើយសិវៈពលបានបញ្ជួនលោកអូនីស៊ីមឲ្យត្រឡប់ទៅវិញនៅក្រោមការគ្រប់គ្រងរបស់ចូវាយខ្លួនវិញគឺលោកភីលេម៉ូននៅពេលនោះលោកបានសរសេរសម្បុតមួយច្បាប់ឲ្យលោកអូនីស៊ីមកាន់ទៅជាមួយនៅក្នុងសម្បុតនោះមានសេចក្តីខ្លះដែលយើងដកស្រង់ក្នុងកម្ពីភីលូមូនខ15ដល់ខ16ថាត្បិតប្រហែលជាដោយហេតុនោះបានជាគាត់ឃ្លាត ជិញពីអ្នកទៅជាយូបបន្តិចដើម្បីឲ្យអ្នកបានកត់វិញឲ្យនៅជាប់ជាដរាបទៅតែមិនមែនដូចជាបាវបម្រើទៀតឡើយគឺលើសជាងបាវបម្រើទៅទៀតទុកដូចជាប្អូនស្មូនភ្ងាវិញគឺដល់ខ្ញុំជាដើមហើយដល់អ្នកតើលើសជាងយ៉ាងណាទៅខាងសាច់ឈាមនៅក្នុងព្រះអម្ចាស់ផងសេចក្តីដែលចែងក្នុងសម្ពុតខាងលើបញ្ជាក់ថាបន្តពីជួរដល់ព្រះអម្ចាស់យេស៊ូវគ្រីហើយ ទូជាវាយនីឬកម្មកកសត្វជាបងប្អូនស្ងួនភ្ងាក្នុងអង្គព្រះគ្រីស្ទជំនឿលើអង្គព្រះគ្រីស្ទនាំមកនូវការផ្លាស់ប្រែក្នុងជីវិតរស់នៅជាស្ដែងដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមានជាស្ដាមិនតែប៉ុណ្ោះដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទអាចអនុវត្តបានធ្វើតាមបានយកមកប្រព្រឹត្តបាននៅក្នុងជីវិតរស់នៅប្រចាំថ្ងៃ យើងត្រូវសួរថាតើដំណឹងល្អរបស់ប្រោម្ចាស់យេស៊ូគ្រីស្ទមានប្រសិទ្ធភាពនៅប្រទេសណាក៏បានដែរឬមួយអាយអនុវត្តបានតែនៅប្រទេសអ្នកមានដំណឹងល្អរបស់ប្រោម្ចាស់យេស៊ូគ្រីស្ទអាចយកមកអនុវត្តបាននៅទីណាក៏ដោយឲ្យតែមានមនុស្សលោកຮູ້នៅចោះដោយមកដឹកបានជាប្រទេសអ្នកក្រមិនអាចអនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់បានរឿងនេះមិនមែនគេមិនអាច នៅវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅប្រទេសអ្នកក្របានទេអ្នកដែលឮព្រះបន្ទូលមិនទាន់យោគព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅអានវត្តទៅបគេអានវត្តមិនបានមានសិស្សស្លាម្នាក់ជាជូនជាតិនទៅរៀនសូត្រនៅสหរដ្ឋអាមេរិកលោកជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទមួយរូបដែរលោកមានប្រសាសន៍ថានៅสหរដ្ឋអាមេរិកគីឮព្រះបន្ទូលរបស់ព្រះជាម្ចាស់រួចហើយ យកមកអនុវត្តទើបមានប្រសិទ្ធភាពនៅស្រុកជិនគេលឺព្រះបន្ទូលរបស់ព្រះជាម្ចាស់តែគេមិនយកមកអនុវត្តទើបគេប្រកាន់គំនិតថាព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្មានប្រសិទ្ធភាពនៅប្រទេសអ្នកក្រប៉ុន្តែត្រូវដឹងថានៅក្នុងចំណោមអ្នកដែលស្ដាប់លឺព្រះបន្ទូលរបស់ព្រះជាម្ចាស់រួចហើយមិនមែនមនុស្សគ្រប់រូបសុទ្ធតែជាអ្នកអនុវត្តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទាំងអស់គ្នាទេដោយសារមូលហេតុនេះ ប <lad> ានជាយើងឃើញព្រះបន្ទូលរបស់ព្រះជាម្ចាស់ហាក់គ្មានប្រសិទ្ធភាពនៅក្នុងប្រទេសអ្នកក្រីក្របើลูกអ្នកជាគ្រិស្តបោរិស័ទរស់នៅក្នុងប្រទេសក្រីក្រលុអ្នកចាំបាច់មិនមែនគ្រាន់តែធ្វើជាអ្នកស្ដាប់ព្រះបន្ទូលប៉ុណ្ណោះត្រូវធ្វើជាអ្នកអនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់ថែមទៀតเติបត្រាំទៅព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនមែនសម្រាប់តែស្ដាប់នៅក្នុងទីអាសនាទេគឺត្រូវយកព្រះបន្ទូលពីអាសនា មកអនុវត្តក្នុងទីសាធារណៈមានទីប្រជុំជនទីផ្សារនិងកន្លែងធ្វើការរបស់ ਲੋ កអ្នកជាដើមទោះលោកអ្នកជាកម្មករជាកសិករជាពាណិជ្ជករឬជាសេវាករណាមួយក៏ដោយចុះលោកអ្នកត្រូវអនុវត្តព្រមបន្ទូលរបស់ប្រជាម្ចាស់ទៅមានប្រសិទ្ធភាពនៅក្នុងជីវិតរបស់លោកអ្នកក៏ដូចជានៅក្នុងសង្គមនោះនៅរបស់លោកអ្នកដែរ បាទលោកអ្នកសាកល្បងគរុបតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលពិតជាមានប្រសិទ្ធភាពចំពោះលោកអ្នកទូសក្នុងវិស័យអ្វីក៏ដោយក្នុងវិស័យពាណិជ្ជកម្មនិងឧស្សាហកម្មតំណាក់តំណងរវាងកម្មកនិងជាវាយនីដោយព្រះគម្ពីរសម្ដែងក្នុងព្រះគម្ពីរអេពីសូអាចយកមកអនុវត្តបានពេលអនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយ យើងឃើញមានការអភិវឌ្ឍយ៉ាងលឿនកើតឡើងដល់វិស័យពាណិជ្ជកម្មឧស្សាហកម្មសង្គមគិច្ចនិងសេដ្ឋកិច្ចព្រមទាំងវិស័យផ្សេងផ្សេងទៀតដើរនគរនីមួយនីមួយត្រូវការចង់បានដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមានចេស្តាដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមានប្រសិទ្ធភាពបើយើងអនុវត្តស្ដាប់បង្គាប់តាមព្រះបន្ទូលដែលទ្រង់បានបង្គាប់ដល់យើងស្ដីពីតំណែងតំណងរាវិការកម្មការ นึ่งจะว่ายนี่